ខ្ញុំពីមុនពេលដែលស្គាល់នាងណាតែងគិតថានុងគឺជានាងใสតុងចិនគេព្រមលាំងបងដោយគ្មានសង្ស័យតែចុងក្រោយខ្ញុំក៏ត្រូវគេបោខ្ញុំពីមុនពេលដែលស្រឡាញ់នាងណាតែងគិតថាជាវាសនាចាមកជាស្នេហ៍ពិតដែលបេះដូងកំពុងស្វែងរកតែចុងក្រោយយើងនៅតែបែកផ្លូវកាន់តែខ្ទេចខ្ទាំបើសិនយើងមិនរឹងមាំតារួមដេចទៅចាប់ផ្ដើមរៀនចេញបើកចិត្តគិតថាគ្រប់គ្នាមានផ្លូវពួកគេមិនអាចរួននៅក្បែរយើងរហូតឡើយBye.
ក៏ធ្វើតែអែងនៅមានអែងឡើងសំចង់ដេញពេលនេះក៏ពិបាកទ្រាំលែងចេញធ្វើអ្វីក្រៅពីយំខ្លាចអារម្មណ៍តែនឹងគេរួចអាយក៏ធ្លាប់ទៅហើយហើយអ្វីក៏ឲ្យខ្ញុំបានជួបគេមកបដងអារម្មណ៍ធ្លាប់ទំនេរបង្រៀនឲ្យខ្ញុំស្គាល់ស្នេហ៍រួចទៅវិញស្គាល់ស្នេហ៍មួយផ្លានមានអែងជាថ្មីអរគុណរាល់វ័យទោះជាពេលខ្លីអនុស្សាវរីយ៍មិនអាចបំភ្លេចបានម្នាក់ពន